bọn nhóm après một tia mở tha rồi nó khang khỏi không nhớ mình lại màn bọn nhóm phép tha đồng lại trầm tập pi mơn pram pom bầm bậy rồi là tịch tôi tao après một ở này chưa để sao tao vì ở xã xong chỉ một đồng lại tai mà đón vì cái chia dân con cắt Americ cùng pel cái âm PV đã xã chỉ một thằng bom pin ai thì cả bạc bò ban rồi hốt đập pram rồi km chân cho đây là pi Ulin Starline bởi sáng từ mình dùng từ ngõ nàyนี่ก็ชื่อรถยนต์ MPV 7กับไอเล็กนักครูซา Starline 703ได้เติบโตมาดอตีฟซาปฏิกรรมชิบะเยอะชิบุตำลายคือมันกู้เชื่อตายมาดองตรมแต่เชียงปีเมือง$5,000ตายปนเนาะอีรถรถยนต์นี้เมามันตรมแต่เมาชิมุนประเภทดำลายละอโนเต้แต่ตอนชิมุนรู้แห่งกล้าให้กระโดดชีออปชั่นก็ละอพองได้แต่ยิ่งเชื่อท่ายังปราบปราชิดประเภทเล็กนักครูซาคือดังแต่แอมตายมาดองจังดังท่าUlin Starline 703នេះមានមកជាមួយ option នេះខ្លះប៉ុន្តែឥឡូវយើងសូមតែនិយាយតែតជាមួយប្រវត្តិរបស់ Ulin បន្តិចសិនដោយសារតែក្រុមហ៊ុន Ulin គឺជាក្រុមហ៊ុនផលិតយន្តមួយរបស់ប្រទេសចិនដែលបានធ្វើការកកើតតាំងពីឆ្នាំ1982មកម្លេះប្រិមត្តអស់នេះអញ្ចឹងម៉ូតូពេលនេះគឺមានអាយុកាលគឺ44ឆ្នាំហើយតែតជាមួយរថយន្តហើយក្រុមហ៊ុនរថយន្តនេះក៏បានធ្វើការសហការគ្នាជាមួយនឹងក្រុមហ៊ុនផលិតរថយន្តយក្សដ៏ធំមួយរបស់ប្រទេសចិនគឺ SAIC Motor ហើយបន្តមកទៀតក៏បានធ្វើការសហការជាមួយនឹងក្រុមហ៊ុនផលិតរថយន្តខ្នាតយក្សដ៏ធំមួយដូចគ្នារបស់សហរដ្ឋអាមេរិកដែលមានឈ្មោះថា General Motor ដែលខ្ញុំជឿថាប្រិមត្តអស់គ្នាស្គាល់ហើយអញ្ចឹងបាទខ្ញុំហៅរថយន្តនេះថាគឺជាប្រភេទរថយន្តកូនកាត់អញ្ចឹងណាដោយសារតែត្រូវបានយក DNA ពីខាងប្រទេសចិនផងក៏ដូចជាប្រើប្រាស់ជាមួយបច្ចេកវិទ្យារបស់ខាងសហរដ្ឋអាមេរិកដើម្បីធ្វើការបង្កើតជាមួយរថយន្តនេះឡើងហើយក្រុមហ៊ុននោះក៏បានធ្វើការបង្កើតជាមួយនឹងឈ្មោះមួយទៀតដែលមានឈ្មោះថា SAIC GM Ulin Automobile ដែលមានឈ្មោះថា SGWM បន្ទាប់ពីនេះគឺបានធ្វើការផលិតជាមួយប្រភេទរថយន្តដែលមាន brand Ulin នេះគឺជាច្រើនតែម្ដងម៉ូតូសប្តាហ៍ថ្ងៃហើយក៏ជោគជ័យក៏ក្លាយទៅជាក្រុមហ៊ុនផលិតយន្តមួយដ៏ធំមួយក្នុងចំណោមក្រុមហ៊ុនផលិតយន្តរបស់ប្រទេសចិនផងដែរចឹងឥឡូវយើងនិយាយតទៅជាមួយនឹងប្រវត្តិប៉ុណ្ណឹងយើងទៅមើលតទៅជាមួយរថយន្តUlin Starline 703នេះវិញដោយតែខ្ញុំនិយាយមុនអញ្ចឹងដោយសារតែក្រុមហ៊ុន Ulin គឺជាក្រុមហ៊ុនដែលជោគជ័យខ្លាំងតែម្ដងជាមួយប្រភេទរថយន្ត minivan ចឹងឥឡូវនេះគឺចូលដល់ចំនួនរបស់ MPV វិញម្ដងចឹងឲ្យពេលមើលទៅថាគួរតែជោគជ័យអត់ជាមួយតម្លៃគឺវាសមរម្យហើយអីដែលសំខាន់គឺរូបរាងស្អាតខ្លាំងមែនទែនតែតោះជាមួយនឹងការ design នៅខាងមុខអីដែលខ្ញុំចាប់អារម្មណ៍ហ្នឹងគឺមិនត្រឹមតែយើងមើលមកវា clean ទេមានមកជាមួយប្រភេទបច្ចេកវិទ្យាតែតោះជាមួយចង្គៀងមានគុជរហូតដល់2គ្រាប់មានមកជាមួយនឹងអំពូល daytime running light 2លើក្រោមបែបនេះដែលវាមើលមកគឺស្អាតហើយ clean ខ្លាំងមែនទែនហើយត្រង់កន្លែងចំណុចនេះមានមកជាមួយប្រភេទរុនដូចជារុនលំហូរខ្យល់អញ្ចឹងណាហើយកន្លែងត្រង់កន្លែងនេះខ្ញុំជឿថាក៏អាចជួយតែតជាមួយលំហូរខ្យល់នៅពេលដែលយើងធ្វើការបើកបរហើយអីដែលសំខាន់នោះគឺអាចធ្វើការយកជាមួយនឹងខ្យល់ហ្នឹងតែស្អំជាមួយប្រភេទហ្វ្រាំងផងដែរដោយសារតែយើងអាចឃើញបានចន្លោះនេះគឺចូលមកនៅខាងក្រោមកង់រថយន្តតែម្ដងអូខេហើយយើងងាកមើលតែតជាមួយនឹងចំហៀងរថយន្តយើងឃើញថាក្រុមហ៊ុន Ulin គឺអត់រីខំទេគឺបង្កើតឡើងគឺដាក់ជាមួយនឹងប្រភេទរបស់ដែលយើងមើលមកគឺគុណភាពតែម្ដងជាក់ស្ដែងដូចកង់រថយន្តនេះគឺដាក់ទំហំរហូតដល់17អ៊ីងប្រិមត្តនេះហើយជាប្រភេទ Aluminium ហើយកង់នេះគឺសស្អាតវាស៊ីគ្នាជាមួយនឹងប្រភេទរថយន្ត MPV តែម្ដងខ្ញុំគឺជិះតាមផ្លូវរថយន្តនេះបើប្រាប់គេថា1 5 60000 70000 80000 10000នេះក៏គេជឿដែរដោយសារតែវារូបរាងវាគឺ quality អញ្ចឹងណាអញ្ចឹងគឺវាស៊ីគ្នាខ្លាំងមែនទែនប្រិមត្តអស់គ្នាថតចំហៀងនេះមានមកជាមួយនឹង turning signal មានប្រភេទជាមួយនឹងកាមេរ៉ា360ដឺក្រេហើយចំពោះដៃទ្វារវិញថងទ្វារកន្លែងនេះគឺមានមកជាមួយប្រភេទ slide door ដែលជាប្រភេទ automatic មួយនៅខាងស្ដាំដៃនៅខាងនោះហើយចំណែកឯខាងឆ្វេងដៃគឺជាប្រភេទ manual យើងអាចធ្វើការប្រើប្រាស់ធម្មតាអញ្ចឹងទៅអូខេពេលមកដល់នេះអញ្ចឹងដូចតែនិយាយអញ្ចឹងទ្វារនៅខាងស្ដាំដៃខ្ញុំបាទនេះគឺជាប្រភេទទ្វារ auto ហើយចំណែកឯទ្វារនៅខាងឆ្វេងដៃគឺជាប្រភេទទ្វារយើងប្រើប្រាស់ manual តែសម្រាប់ការប្រើប្រាស់ manual នេះគឺដូចជាមួយទ្វារ auto អញ្ចឹងហើយបើខ្ញុំហ៊ាននិយាយចឹងដោយសារតែទ្វារនេះគឺវាងាយស្រួលក្នុងការប្រើប្រាស់មែនតើតែម្ដងយល់ទៅពេលទាញពេលអីយើងអត់ត្រូវប្រើជាមួយកម្លាំងយើងខ្លាំងទេឥឡូវខ្ញុំឧទាហរណ៍ឲ្យមើលឥឡូវឧទាហរណ៍ពេលបិទបែបហ្នឹងទៅពេលបើកវិញធូរមែនតើវាមកដល់គ្នាឃើញទេអញ្ចឹងវាមានភាពងាយស្រួលមែនតើឧទាហរណ៍ថានៅពេលដែលយើងធ្វើដំណើរអញ្ចឹងបើសិនជាគាត់មនុស្សចាស់យើងអាចគាត់ធ្វើការប្រើប្រាស់ជាមួយនឹងកន្លែងអង្គុយនៅខាងស្ដាំទៅដើម្បីងាយស្រួលក្នុងការទាញទ្វារដោយសារតែជាប្រភេទអូតូស្វ័យប្រវត្តិហើយខាងនេះក៏មិនពិបាកដែរគឺធូរមែនតើតែម្ដង
ដោយសារតែវាប្រើប្រាស់ជាមួយនឹងប្រភេទបូមក៏ដូចជាតម្រដើម្បីធ្វើការជំនួយក្នុងការបើកទ្វារចឹងមកវាមានភាពងាយស្រួលបែបនេះមានមកជាមួយនឹង port ធ្វើការសាកជាមួយថាមពលថ្មដែលមានទាំង AC ក៏ដូចជា DC ហើយផ្នែកខាងក្រោយវិញគឺមានមកជាមួយនឹងការ design clean មែនតើផ្នែកខាងក្រោយដែលខ្ញុំចូលចិត្តហ្មងតែគឺពេលជិះយប់ឡើងគឺមើលមកគឺវាលេចធ្លោអញ្ចឹងណាដែលមើលមកវាស្រស់ស្អាតហើយវាគុណភាពពេលមកដល់គ្នាដែលមើលមកគឺដូចជាមួយរថយន្តតែថ្លៃអញ្ចឹងហើយខាងក្រោយហ្នឹងគឺមានមកជាមួយប្រភេទទ្វារខាងក្រោយតែគ្រាន់តែមិនមែនជាប្រភេទ power tiger ទេគឺយើងធ្វើការបើកដោយប្រើប្រាស់ដៃប៉ុន្តែដោយសារតែគេប្រើប្រាស់ជាមួយនឹងបូមដើម្បីមកជំនួយអញ្ចឹងនៅពេលដែលយើងបើកគឺវាមានភាពងាយស្រួលមែនទែនដោយតែខ្ញុំតេស្តបើកជូនប្រិមត្តអរគ្នាអញ្ចឹងតែតើជាមួយនឹងការខាង highlight ខាងក្រៅខ្ញុំ highlight ប្រិមត្តអរគ្នាប៉ុណ្ណឹងឥឡូវយើងចូលទៅមើលផ្នែកខាងក្នុងចង់ដឹងថាតើផ្នែកខាងក្នុងគឺមានអីគេខ្លះតោះទៅខ្ញុំទាំងអស់គ្នាអូខេប្រិមត្តអរគ្នាអញ្ចឹងឥឡូវយើងបានចូលមកកាន់ផ្នែកខាងក្នុងនៃរថយន្ត Starline 730ហើយចំណុចដែលខ្ញុំចង់និយាយជារួមទូទៅមុននោះតើតើជាមួយនឹងការ design អីដែលតាមខ្ញុំសង្កេតឃើញរថយន្តពីច្រើនរបស់ក្រុមហ៊ុន Wuling គឺសិតតែមានជាមួយនឹងការ design បែបប្រភេទមើលមកវា premium ហើយវា minimalist អញ្ចឹងណាពេលត្បិតតើគឺជារថយន្តដែលផលិតមកគឺជាប្រភេទគេថាបាត់ចិត្តខាដែលរថយន្តដែលមានតម្លៃសមរម្យពិតមែនប៉ុន្តែតើតជាមួយនឹងការ design គឺយើងមើលមកគឺ premium មែនតើតែម្ដងអញ្ចឹងដោយប្រិមត្តអរគ្នាឃើញបានជាពិសេសគឺមានមកជាមួយនឹងការ design ទៅលើស្បែកគឺសឹងតែគ្រប់កន្លែងតែម្ដងមិនថាតាប់ឡូដៃទ្វារពូកហើយជាមួយនឹង arm rest ផ្សេងៗទេគឺសិតតែមានជាមួយនឹងប្រភេទ design ប្រភេទស្បែកចឹងទៅហើយអីដែលសំខាន់ហ្នឹងពណ៌នេះគឺពណ៌គេថាពណ៌ពេញនិយមពណ៌ខ្មៅលាយជាមួយនឹងសូកូឡានេះដែលយើងមើលមកគឺ luxury តែម្ដងនៅខាងក្នុងរថយន្តហើយអីដែលសំខាន់នោះគឺខាងកៅអី driver នេះគឺជាប្រភេទកៅអីចុចស្វ័យប្រវត្តិដែលយើងអាចធ្វើការបញ្ជាបានរហូតដល់6របៀបទៀតប្រិមត្តអរគ្នាឥឡូវយើងងាកមកមើលតើតជាមួយដៃចង្កូតមានមកជាមួយនឹងមុខងារ multi function ដើម្បីយើងធ្វើការបញ្ជាបន្ថែមទៀតហើយចំពោះដៃចង្កូតទៀតសោតគឺមាន motor មកជំនួយអញ្ចឹងគឺវាមានសភាពធូរស្រួលខ្លាំងមែនទែននៅពេលដែលយើងធ្វើការបត់អីផ្សេងៗអញ្ចឹងណាហើយយើងក៏មកឃើញដែលរថយន្តប្រភេទ MPV ហើយមានតម្លៃប៉ុណ្ណេះហើយមានជាមួយប្រភេទចង្កូតអេឡិចត្រូនិកបែបនេះបន្ថែមទៀតអូខេតើតើជាមួយនឹង screen នៅកុងទ័រនេះក៏ជាប្រភេទ screen digital ហើយវាបង្ហាញជាមួយនឹងព័ត៌មានទូទៅតើតើជាមួយរថយន្តហើយមុខងារក៏ភ្លឺច្បាស់ផងដែរដែលប្រិមត្តអាចឃើញយើងនឹងដាក់ធ្វើការដាក់ footage ជូនហើយចំណែក screen កំសាន្តវិញគឺជា screen កំសាន្តដែលមានទំហំរហូតដល់ 12.8 អ៊ីងអញ្ចឹងវាធំមកល្មមយើងគួរសមអញ្ចឹងណាហើយអីដែលសំខាន់គឺយើងអាចធ្វើការប្រើប្រាស់ជាមួយនឹង connect ស្ដាប់បទចម្រៀងក៏ដូចជាយើងអាចធ្វើការប្រើប្រាស់ជាមួយនឹងមុខងារមួយចំនួននៅខាងក្នុងហ្នឹងហើយរថយន្តនេះក៏មានមកជាមួយប្រភេទកាមេរ៉ា360ដឺក្រេដែលយើងអាចវត្តមើលមួយជុំរថយន្តតែម្ដងដែលត្រង់កន្លែងនេះខ្ញុំភ្ញាក់ផ្អើលខ្លាំងមែនទែនហើយចំពោះគុណភាពកាមេរ៉ាគឺវាច្បាស់ខ្លាំងដោយប្រិយមិត្តទាំងអស់គ្នាឃើញអញ្ចឹងមិនថានៅផ្នែកខាងក្រោយនៅខាងចំហៀងគៀនរថយន្តនៅពីខាងចំហៀងនៅខាងស្ដាំខាងឆ្វេងអីគឺយើងអាចឃើញបានទាំងអស់តែម្ដងពីទៅគឺអែមមែនទែនហើយចំពោះកាមេរ៉ានៅពេលដែលយើងធ្វើការបត់ចង្កូតឬមួយក៏យើងថយទៅខាងក្រោយអីផ្សេងៗគឺមានជាមួយនឹងក្រឹតឲ្យយើងមើលបងថារថយន្តយើងកំពុងតែបត់ទៅផ្លូវណាយើងចោះចតសល់ប៉ុណ្ណាគឺយើងអាចមើលទៅតាមនឹងបានហើយមានជាមួយកាមេរ៉ាពីខាងលើនេះដែល360ដឺក្រេកន្លែងហ្នឹងគឺជាតិខ្លាំងមែនទែនតែម្ដងសម្រាប់យើងធ្វើការចោះចតអូខេតាក់ទងជាមួយនឹង console កណ្ដាលវិញឥឡូវនេះគឺគេធ្វើការដកជាមួយនឹងប្រភេទចង្កឹះលេខចេញពី console កណ្ដាលនេះហើយគេមកធ្វើការដាក់នៅត្រង់កន្លែងដៃក្បាលដៃចង្កូតនេះពេលមកតាក់នេះជំនួសមកវិញជាមួយនឹង console កណ្ដាលដែលមានជាមួយនឹងប្រភេទ wireless charging ដែលគេហៅថាជាឆ្លាំងសាកខ្សែអញ្ចឹងណាហើយចំពោះឆ្លាំងសាកខ្សែវាមានទំហំរហូតដល់50វ៉ាន់អញ្ចឹងគឺវាសាកលឿនហើយខ្ញុំពេញចិត្តនៅពេលដែលយើងដាក់ទូរស័ព្ទគ្រាន់ដាក់ទៅគឺវាស្គាល់លោតចូលសាកតែម្ដងហើយកន្លែងនេះមានមកជាមួយប្រភេទ cup holder មានមកជាមួយនឹង armrest ហើយខាងក្រោមជាមួយនឹង cup holder នេះគឺមានជាមួយនឹង space ដើម្បីយើងធ្វើការដាក់អីវ៉ាន់បានបន្ថែមទៀតនិយាយរួមទៅជារួមសម្រាប់រថយន្តនេះគឺខ្ញុំគិតថាលក្ខណៈគ្រួសារគឺប្រើប្រាស់គឺអែមហើយតែតោះជាមួយរថយន្តនេះហើយតម្លៃប៉ុណ្ណេះគឺវាគុណភាពខ្លាំងមែនតើតែម្ដងហើយវាក៏មានមកជាមួយប្រភេទមុខងារគេថា cruise control វាមិនមែនដល់ថ្នាក់ថាអូតូស្វ័យប្រវត្តិទេប៉ុន្តែយើងអាចធ្វើការមកបញ្ជាឲ្យរថយន្តនេះកំណត់ល្បឿនប៉ុណ្ណាដើម្បីនៅលើតាមផ្លូវអញ្ចឹងណាពិសេសតែម្ដងគឺសម្រាប់នៅផ្លូវ highway គឺ best តែម្ដងប្រិមត្តប្រហែលជាចង់ដឹងតែតោះជាមួយកៅអីជួរទី2អញ្ចឹងឥឡូវយើងទៅទាំងអស់គ្នាអូខេប្រិមត្តទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំកំពុងទៅនៅកៅអីជួរទី2នៅរថយន្ត Starline 730អ្វីដែលចង់ប្រាប់អ្នកនរគ្នាជាក់ស្ដែងនោះគឺនៅខាងក្នុងវាមានសភាពទលាយខ្លាំងកៅអីក៏ជាប្រភេទស្បែកដែលប្រិមត្តទាំងនេះឃើញអញ្ចឹងទៅមានជាមួយនឹង armrest ដែលងាយស្រួលក្នុងការប្រើប្រាស់មែនទែនដាក់នៅដៃមានទាំងសងខាងនិយាយទៅមានទាំងខាងស្ដាំមានទាំងខាងឆ្វេងអញ្ចឹងណាហើយអីដែលចង់ប្រាប់អ្នកនរគ្នាមួយទៀតនោះគឺ
ក្នុងរថយន្តនេះខាងក្រោយនេះគឺមានជាមួយនឹងម៉ាស៊ីនត្រជាក់គឺសឹងតែគ្រប់កន្លែងតែម្ដងមិនថានៅខាងលើនេះខាងលើសម្រាប់កៅអីជួរទី3នៅខាងក្រោយនេះគឺមាននិយាយទៅមួយកន្លែងគឺមានជាមួយនឹងម៉ាស៊ីនត្រជាក់មួយអញ្ចឹងណាដើម្បីផ្ដល់នៅកម្រិតផាសុកភាពទៅកាន់អ្នកដំណើរហើយក៏មានជាមួយនឹងប្រភេទប៊ូតុនចុចដើម្បីយើងធ្វើការបញ្ជាឬមួយក៏កំណត់តាក់ទងជាមួយនឹងកម្រិតនៃម៉ាស៊ីនត្រជាក់របស់យើងផងដែរនិយាយទៅដូចខ្ញុំប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងវាគឺជាប្រភេទរថយន្ត MPV 7កៅអីអញ្ចឹងតាក់ទងជាមួយនឹងការអង្គុយអីផ្សេងគឺវាមានសភាពផាសុកភាពងាយស្រួលមែនតែម្ដងហើយបើធៀបជាមួយតម្លៃប៉ុណ្នេះខ្ញុំគិតថាគឺវាធូរខ្លាំងហើយអត់មានជាមួយរថយន្ត MPV ណាដែលអាចរកបានជាមួយនឹងឆ្នាំ2026ហើយបានជាមួយនឹងតម្លៃប៉ុណ្ណេះទេប្រិយមិត្តអរគ្នាហើយនៅខាងជួរទី2នេះគឺគេដាក់ជាមួយនឹងប្រភេទកៅអីតែ2ទេដែលគេទុកជាមួយនឹងកន្លែង console កណ្ដាលនេះឲ្យអ្នកដំណើរគាត់ធ្វើការទៅអង្គុយនៅជួរទី3នៅខាងក្រោយហើយចំពោះកៅអីជួរទី3ខាងក្រោយវិញគឺយើងអាចអង្គុយបាន3នាក់ប្រិយមិត្តអរគ្នាហើយបើសួរថានៅខាងក្រោយហ្នឹងវាទូលាយខ្លាំងទេវាច្បាស់ណាស់វាអត់ទូលាយដូចកៅអីជួរទី2ទេប៉ុន្តែគឺយើងមកអាចអង្គុយនៅខាងក្រោយហ្នឹងបានដោយស្រួលតែម្ដងគឺយើងគ្រាន់តែអ្នកជួរទី2នេះអាចនឹងគាត់ខិតមកខាងមុខបន្តិចដើម្បីគាត់ឈានជើងចូលទៅជួរទី3អញ្ចឹងណាហើយបើតាមបទពិសោធន៍នៃការអង្គុយចាក់ស្ដែងគឺធម្មតាដូចយើងធ្វើការប្រើប្រាស់ជាមួយនឹងប្រភេទរថយន្ត MPV ដទៃទូទៅអញ្ចឹងនិយាយរួមទៅគឺមក enjoy ជាមួយនឹង trip យើងអាចជិះទៅទីចិត្តទីឆ្ងាយគឺរថយន្តនេះលក្ខណៈគ្រួសារគឺអែមតែម្ដងអូខេប្រិយមិត្តអរគ្នាចឹងឥឡូវយើងទៅដឹងតើតជាមួយ performance នៃរថយន្ត Starline 730នេះវិញចូលដឹងថាតើជាប្រភេទរថយន្ត MPV នេះមាន performance បែបណាចឹងគឺប្រើប្រាស់ជាមួយប្រភេទ motor ដែលមានទំហំរហូតដល់100 kW អាចធ្វើការបង្កើនកម្លាំងសេះបាន136 PS ជាមួយនឹងកម្លាំងរមាស់គឺ200 Nm ចឹងគឺមកល្មមយើងធ្វើការប្រើប្រាស់បើកបោទូទៅអញ្ចឹងទៅមិនថាផ្លូវខេត្តឬមួយក៏ផ្លូវក្រុងទេចំពោះ top speed គឺបានខ្ទង់160 km នៅក្នុង1ម៉ោងដែលប្រើប្រាស់ជាមួយប្រភេទ motor ដែលមានឈ្មោះថា permanent magnet synchronous motor ដែលជឿថាប្រិយមិត្តអរគ្នាខ្លះច្បាស់ជាស្គាល់ជាមួយប្រភេទ motor នេះហើយក៏ដូចជាប្រើប្រាស់ជាមួយប្រភេទថ្មដែលមានឈ្មោះថា lithium iron phosphate battery និងមានជាមួយប្រភេទ liquid cooling ដើម្បីធ្វើការជួយស្អំបន្ថែមទៀតអញ្ចឹងវាពិសេសតែម្ដងមិនថាយើងធ្វើការប្រើប្រាស់ក្នុងក្រុងក៏ដូចជាក្រៅក្រុងទេហើយសម្រាប់ថ្មនេះដែរគឺមានទំហំរហូតដល់60 kW ម៉ោងចឹងគឺសាកជាមួយនឹងថាមពលពេញយើងអាចធ្វើការប្រើប្រាស់បានរហូតដល់500 km ដល់ប្រិយមិត្តអរគ្នាចឹងគឺមកយើងអាចធ្វើការបើកបរមិនថាទៅទីចិត្តទីឆ្ងាយគួរសមអីគឺយើងអាចធ្វើការប្រើប្រាស់ជាមួយប្រភេទរថយន្តលក្ខណៈគ្រួសារនេះបានប្រិយមិត្តអរគ្នាហើយតើតើជាមួយនឹងការសាកជាមួយថាមពលថ្មយើងអាចសាកពីខ្ទង់ 30% ទៅ 80% ដែលយើងប្រើប្រាស់ជាមួយនឹងប្រភេទ DC fast charge ចឹងណាយើងអាចសាកប្រហែលជាខ្ទង់ល្បាក់20នាទីទៅ30នាទីហើយចំណែកឯយើងសាកជាមួយប្រភេទ AC វិញយើងអាចសាកពី 20% ទៅ 100% ដែលចាយពេលខ្ទង់ 9 ទៅ 10 ម៉ោងប្រិយមិត្តអរគ្នាហើយតើតើជាមួយនឹងប្រព័ន្ធចេះខាងក្រោមវិញបងខាងមុខនេះប្រើប្រាស់ជាមួយប្រភេទ MacPherson ហើយចំណែកបងខាងក្រោយប្រើជាមួយប្រភេទ Multilink Independent ហើយក៏វាមានមកជាមួយប្រភេទ Frank ផងដែរអញ្ចឹងតើតើជាមួយនឹងការប្រើប្រាស់ចាក់ស្ដែងគឺខ្ញុំបានតេស្តហេងច្រើនគួរសមតើតើជាមួយនឹងការថតនេះហើយគាត់ថាជើងខាងក្រោមក៏ដូចជាតើតើជាមួយកម្លាំង performance ប៉ុណ្នេះអីគឺវាមកល្មមបើយើងធ្វើការប្រើប្រាស់លក្ខណៈគ្រួសារអីគឺគុណភាពតែម្ដងប្រិយមិត្តអរគ្នាអញ្ចឹងសរុបមកវិញរថយន្ត MPV លក្ខណៈគ្រួសារ7កៅអី Wuling Starline 730នេះគឺជាប្រភេទរថយន្តលក្ខណៈគ្រួសារមួយដែលមានមកជាមួយប្រភេទរូបរាងស្រស់ស្អាតដែលដោយប្រិយមិត្តអរគ្នាឃើញអញ្ចឹងយើងអត់មិនមែនចេះតែនិយាយទេមានមកជាមួយនឹង option ក៏ច្រើនគួរសមសម្រាប់យើងធ្វើការប្រើប្រាស់លក្ខណៈគ្រួសារមានមកជាមួយប្រភេទ performance ក៏ល្អផងដែរជាមួយតម្លៃគឺពិសេសខ្លាំងមែនទែនអត់មានរថយន្ត MPV ណាដែលតម្លៃពិសេសដូចនេះទេសម្រាប់រថយន្តថ្មីឆ្នាំ2026គឺមានតម្លៃត្រឹមតែជាង $25,000 តែប៉ុណ្ណោះហើយបើខ្ញុំoverall យើងមើលជាក់ស្ដែងប្រិយមិត្តអរគ្នាគឺកន្លែងណាក៏គុណភាពដែរអញ្ចឹងខ្ញុំចង់លើកទឹកចិត្តឲ្យប្រិយមិត្តអរគ្នាមកធ្វើការមកមើលផ្ទាល់ហើយក៏ដូចជាមកធ្វើការតេស្តបើបោះសាកល្បងផ្ទាល់បើសិនជាចង់ដឹងតើតើជាមួយនឹងគុណភាពនៃរថយន្តមួយនេះហើយសម្រាប់រថយន្តនេះក៏មិនមែនមានតែជាប្រភេទរថយន្តអគ្គិសនីសុទ្ធដោយតែយើងបង្ហាញនេះទេមានជាមួយនឹងមួយជម្រើសទៀតដែលប្រើប្រាស់ជាមួយប្រភេទគេថាអគ្គិសនីលាយសាំងហើយតើតើជាមួយពណ៌មានលម្អិតយើងនឹងធ្វើការបង្ហើបប្រាប់អ្នកនរគ្នា
ở nơi bay khỏi để sao ta là ní đôi chỉ tầm vừa cả mà đo lên chân tại toàn chỉ môi nâng ở space xanh cứ kẹt toàn vừa cả release nơi lại tệ tại còn tại trang trong việc chung prem mà đọc này tháng cứ miên chỉ môi nâng môi mà đa tiệt ok trang mà sang prem mà đọc này chào bà đom chỉ môi rồi dân ní rồi môi co rồi dân tập hay môi nốt prem mà đọc này ai tại vừa cả tay bạc bò xả bóng có đôi chỉ từ sắc xa bếnแต่prem mà đọc này ai kho tại toàn rồi môi co chat tam bây giờ Facebook page phật cá rồi bỏ u link cứ u link Cambodia rồi co mà ti tăng showroom đại mi ti tăng sân tam mà đọc lời ở mùi á sẵn cấp liệp khăn trôi trong và rít vùng bình trang bị trong ba mét ở cô này đọc nhé chúc khán nơi video cài bye bye